ប្រិមិតជាទីមេត្រីអੌលักษณ์លឿងធម្មជាតិល្អល្អຕົកចុលពេញចាំការដាំបានផលហើយតែគ្មានទីផ្សារកសិករដាំដំណាំផ្លែអੌលักษณ์លឿងកំពុងមានបញ្ហាប្រឈមជាខ្លាំងគ្មានអ្នកទាញពិបាកក្នុងការដឹកជញ្ជូនខណៈដែលអੌលักษณ์លឿងពេញរដូវប្រមូលផលស្រាប់តែมันមានទីផ្សារលក់ចេញដោយសារជាប់កាំងនៃវិបត្តិ COVID-19 បើឲ្យនៅតាមបណ្ដាទីផ្សារមួយចំនួនត្រូវបានបတ်ជាបណ្ដោះអាសន្នដើម្បីបង្ការការឆ្លងរីករាលដាលនៃជំងឺនេះនេះបើតាមការបង្ហោះឲ្យដឹងរបស់បណ្ដាញសង្គម Facebook មានឈ្មោះថាប៊ុនវ៉ាន់កាលពីថ្ងៃ21ខែ5ឆ្នាំ2021នេះដោយបានចែករំលែកតតតគ្នាជាច្រើនអ្នកផងដែរ អលកលឿងកໍដូចភ្នំកំពុងប្រឈមនឹងការខូយខាតជាខ្លាំងដោយសារវិបត្តិ COVID-19 គណៈដឹកជួយកណ្ដាលមួយចំនួនធំដែលធ្លាប់ទទួលតេញពីកសិករពេលនេះជាប់កាំងធ្វើចតាលៃស័កកសិករអំពីវនេវឲ្យពលរដ្ឋជួយតេញនិងសុំឲ្យអាជ្ញាធរជួយរកទីផ្សារឲ្យផងចំពោះកសិករពួកគាត់មិនទេមទេអ្វីច្រើនទេ គ <cưa> ឺក្រ োন តែថាឲ្យមានទីផ្សារលក់ចាញ់បានក្នុងតម្លៃសមរម្យដែលសំខាន់មានទីផ្សារមានឈ្មោះអាចមកទិញបន្លែរបស់គាត់ដល់ទីតាំងឬអាចមានការអន្តរកម្មណាមួយដល់ការដឹកជញ្ជូនទំនិញរបស់គាត់ទៅកាន់ទីផ្សារបានចាដោយសារតែមេរោគដល់សាហាវ COVID-19 ពេលនេះកសិករដល់គាត់បានដាំផ្លែអលកពោលឿងបានផលហើយប្រមូលផលហើយប៉ុន្តែគ្មានទីផ្សារក្នុងការលក់ចាញ់ ដោយសារតែទីផ្សារមួយចំនួនត្រូវបានបិទហើយចំណែកឯឈ្មោះញដែលធ្លាប់ពេញសតមួយដងនោះក៏ត្រូវបានជាប់꺁ធ្វើជាតាល័យសាទីនដូច្នេះផ្លែអលักษณ์របស់គាត់ត្រូវបានគោចូលដោយភ្នំអ៊ីចឹងអលักษณ์ផ្លែពណ៌លឿងនេះគឺมันងាយមានអ្នកណាដាំបានឡើយពេលនេះដាំបានហើយប៉ុន្តែគ្មានកន្លែងលក់ទៀតវាពិតជាគួរឲ្យសោកស្ដាយខ្លាំងមែនទែន បើសិនជាគ្មានបញ្ហាកូវីដនោះឡើយប្រកបជាលក់ដាច់ប្រជាជនគាំទ្រខ្លាំងពេលនេះពួកគាត់បានសំណូមពរដល់អាជ្ញាធរក៏ដូចជាបងប្អូនប្រជាពលរដ្ឋសូមជួយទិញដល់ពួកគាត់ផងផ្លែអលឹកបានផលច្រើនប៉ុន្តែលក់មិនចេញប្រកបជាខាតខ្លាំងហើយចាហើយតេតតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា